រូបថតមិនស្អាតមិនពេញចិត្តឬយ៉ាងណាទៅបានជារៀបការកន្លងទៅមួយឆ្នាំហើយមិនព្រមយកពីជាងថតដូច្នេះ LHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នកមកស្អាតណាស់លោកអើយញ៉ាំឡើងឡើងស្អាតថាដល់យកសោះណែមើលឡើងសិថៃណាមើលថៃញ៉ាំខំទុកឲ្យគ្នាទុកឲ្យគ្នាឡើងទុកដល់ពេលគ្នាទុកឲ្យហើយឥឡូវអត់យកអាដើមក៏បានអាចុងក៏បានមិនច្បាស់ថាមកពីមូលហេតុអ្វីឲ្យប្រកាសឬក៏ដោយសារតែរូបថតចេញមកមិនស្អាតមិនពេញចិត្តឬក៏យ៉ាងណាតើបានជាគូស្នេហ៍ស្វាមីភរិយាមួយគូនេះក្រោយពីរៀបការនឹងទទួលបានរូបថតជាច្រើនសន្លឹកដូច្នេះហើយបែរជាមិនព្រមយកពីជាងថតទៅវិញដោយបញ្ហានេះផងដែរបានធ្វើឲ្យក្រុមជាងថតអត់ទ្រាំពុំបានរហូតឈានដល់ការថតជាវីដេអូបង្ហោះលើបណ្ដាញសង្គម Facebook តែម្ដងយ៉ាងណាមិញយោងតាមគណនី Facebook ឈ្មោះ B Hairstyle បានបង្ហោះវីដេអូមួយព្រមទាំងអបមកជាមួយខ្លឹមសារយ៉ាងដូចនេះថាលើកទី1ហើយដែលធ្វើបែបហ្នឹងអត្រជាត្រឹមពួកខ្ញុំហើយម្ចាស់គេថាចង់ធ្វើអ្វីក៏ធ្វើទៅដោយវីដេអូដែលម្ចាស់គណនីខាងលើបានភ្ជាប់មកជាមួយនោះផងដែរបានបង្ហាញឲ្យឃើញពីរូបថតក្នុងថ្ងៃអាពាហ៍ពិពាហ៍មួយអាល់ប៊ុមធំក្នុងនោះសង្កេតឃើញមានច្រើនសន្លឹកនិងច្រើនប្លង់ជាខ្លាំងតែបែរជារឿងមួយដែលគួរឲ្យសោកស្ដាយហើយក៏រឹតតែខកបំណងចំពោះជាងថតទាំងមូលទៅវិញក៏ព្រោះតែត្រូវបានម្ចាស់កម្មវិធីបានបដិសេធមិនព្រមយករូបទាំងនោះនិងថែមទាំងមិនព្រមបង់លុយថ្លៃថតរូបដូចគ្នាណាមកស្អាតណាស់លោកអើយញ៉ាំឡើងឡើងស្អាតថាដល់យកសោះណែមើលឡើងសិថៃណាមើលថៃញ៉ាំខំទុកឲ្យគ្នាទុកឲ្យគ្នាឡើងទុកដល់ពេលគ្នាទុកឲ្យហើយឥឡូវអត់យកអាដើមក៏បានអាចុងក៏បានមកសុំមុខសិថៃមួយមើលតែជំនាញអ្នកស្គាល់ច្រើនណែឡើងស្រស់ពីប៉ុនណាអូនមើលយូរណាគេយកសិថៃមើលអូយណែស្រស់ស្រស់តែគេធ្វើចឹងក៏ខឹងទេអូញ៉ាំខាងទេពុកថតចំណេញណាមកសន្លឹកប្រមាណតែចឹងវិញនេះទុកឲ្យឡើងមួយឆ្នាំអីហ៎ពីបានភេបៃទុកឲ្យឡើងមួយឆ្នាំឯណាដល់ពេលតែទៅប្រាប់ថាអត់យកវិញអឺសើសូមអរគុណទោះជាយ៉ាងណាយើងមិនដឹងច្បាស់នោះឡើយថាមានរឿងអ្វីនៅពីក្រោយទៅបានជាម្ចាស់កម្មវិធីមិនព្រមយករូបថតក្នុងថ្ងៃមង្គលខ្លួនដូច្នេះតែអ្វីដែលជាបញ្ហាប្រឈមលើសពីនេះគឺជាងថតទៅវិញនោះទេចំណាយទាំងពេលវេលាទាំងក្រុមការងារយកចិត្តទុកដាក់ក្នុងការថតថែមទាំងចំណាយលុយផ្ដិតចេញមកហើយចុងក្រោយពុំបានលុយពីម្ចាស់រូបថតទៅវិញទុកពេលឲ្យរហូតដល់ទៅមួយឆ្នាំតាក់តងទៅក៏ប្រែថាលែងយកដោយខាត់លើខាត់ដូច្នេះរហូតទ្រាំនឹងទង្វើបែបនេះពុំបានតើបានជាម្ចាស់គណនីខាងលើសម្រាប់ចាត់បង្ហោះលើបណ្ដាញសង្គមដូច្នេះដើម្បីទុកជាមេរៀនចែករំលែកទៅដល់ជាងថតដទៃនាងខ្ញុំដាស្រីណែតពី Speak News និង Best TV Jeep Mongland ជឿជាក់ក្នុងការរស់នៅបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េប
បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ087732938 077753066Space New Best TV ព័ត៌មានក្នុងដៃអ្នកកីឡាករបាល់ទាត់ជម្រើសជាតិម៉ាឡេស៊ីម្នាក់ត្រូវបានគេចេះទឹកអាស៊ីតនៅផ្សារទំនើបមួយកន្លែងក្រុមបាល់ទាត់ជម្រើសជាតិម៉ាឡេស៊ីនិងជាខ្សែបំរើក្រុម Selangor FC គឺកីឡាករ Faisal Halim បានរងការវាយប្រហារដោយទឹកអាស៊ីតនៅផ្សារទំនើបមួយកន្លែងកាលពីថ្ងៃអាទិត្យកន្លងទៅនេះឧបតវហេតុនេះបានកើតឡើងនៅមជ្ឈមណ្ឌលលក់ទំនិញមួយកន្លែងក្នុងក្លាំងវ៉ាលីក្នុងទីក្រុងកូឡាឡាំពួរនៅពេលដែលលោកហាលីមកំពុងចូលរួមព្រឹត្តិការណ៍ប្រណាំងរថយន្ត Go Kart ហេតុការណ៍នេះបានរីករាលដាលយ៉ាងឆាប់រហ័សនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមជាមួយនឹងរូបថតរបស់កីឡាករវ័យ26ឆ្នាំរូបនេះកំពុងអង្គុយរុំកន្សែងសើមពណ៌កាឈូកដោយមានស្នាមរបួសនៅលើខ្នងនិងដៃឆ្វេងរបស់គាត់យោងតាមទីភ្នាក់ងារព័ត៌មានម៉ាឡេស៊ីបានឲ្យដឹងថាជនសង្ស័យបានចេះទឹកអាស៊ីតទៅលើកីឡាកររូបនេះហើយលោកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឯកជនមួយរដ្ឋមន្ត្រីក្រសួងយុវជននិងកីឡាលោកហានាយូក៏បានបង្ហោះនៅលើបណ្ដាញសង្គម X ដោយថ្កោលទោសការវាយប្រហារនេះនិងបានជំរុញឲ្យប៉ូលីសចាត់វិធានការជាបន្ទាន់ការវាយប្រហារនេះបានកើតឡើង5ថ្ងៃមុនការប្រកួតម៉ាឡេស៊ី Super League ឆ្នាំ2024ដែលចាប់ផ្ដើមនៅពេលដែលក្រុម Selangor នឹងលេងជាមួយក្រុមការពារជើងឯក Johor Darul Tasim ជនសង្ស័យម្នាក់នៅក្នុងការវាយប្រហារនេះត្រូវបានឃុំខ្លួនក្រោយមានការស៊ើបអង្កេតមេប៉ូលីសបានប្រាប់សារព័ត៌មាន The Star ថាជនសង្ស័យគឺជាបុរសអាយុជាង30ឆ្នាំហើយនឹងត្រូវបានឃុំខ្លួនរហូតដល់ថ្ងៃទី11ខែឧសភាអ្នកខ្ញុំសានលីម៉ាពី Swift News និង Best TV Swift News Best TV ព័ត៌មានក្នុងដៃអ្នកយន្តហោះចម្បាំង F16 របស់សង្ហបុរីបានធ្លាក់ភ្លាមៗបន្ទាប់ពីហោះឡើងនៅមូលដ្ឋានតបមួយកន្លែងយន្តហោះចម្បាំង F16 របស់សាធារណរដ្ឋសង្ហបុរីបានធ្លាក់នៅមូលដ្ឋានតបអាកាសតេនហ្កាភ្លាមៗបន្ទាប់ពីបានហោះឡើងនៅរសៀលថ្ងៃពុធទី8ខែឧសភានេះក្រសួងការពារជាតិបាននិយាយថាយន្តហោះបានជួបប្រទះបញ្ហាកំឡុងពេលហោះឡើងក្រសួងបានបន្ថែមថាអ្នកបើកបរយន្តហោះបានលោតចេញពីយន្តហោះដោយជោគជ័យហើយបន្ទាប់មកយន្តហោះបានធ្លាក់នៅក្នុងមូលដ្ឋានតបអាកាសតេនហ្កាអ្នកបើកយន្តហោះនៅមានសភាពដឹងខ្លួននិងអាចដើរបានធម្មតាប៉ុន្តែកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យការស៊ើបអង្កេតកំពុងបន្តដោយបន្ថែមថាវានឹងផ្ដល់ព័ត៌មានថ្មីថ្មីអំពីឧបតវហេតុនេះនៅពេលដែលព័ត៌មានត្រូវបានប្រមូលប្រទេសសង្ហបុរីបានដំណើរការយន្តហោះ F16 អស់រយៈពេលជាង30ឆ្នាំមកហើយថ្មីថ្មីនេះយន្តហោះត្រូវបានធ្វើឲ្យប្រសើរឡើងដើម្បីបង្កើនសមត្ថភាពរបស់ពួកវាហើយរក្សាឲ្យត្រៀមខ្លួនជាស្រេចសម្រាប់ប្រតិបត្តិការរហូតដល់ពាក់កណ្ដាលទសវត្សរ៍ឆ្នាំ2030ការកែលម្អទាំងនេះរួមមានទាំងរ៉ាដាស្កេនអេឡិចត្រូនិកសកម្ម
ដែលអនុញ្ញាតឲ្យយន្តហោះ F16 តាមដាននិងភ្ជាប់គោលដៅជាច្រើនពីចម្ងាយព្រមទាំងសមត្ថភាពវាយប្រហារដីគ្រប់អាកាសធាតុដែលអនុញ្ញាតឲ្យយន្តហោះនេះវាយប្រហារគោលដៅដោយភាពជាក់លាក់ដែលមានសមត្ថភាពខ្លាំងជាងមុនអ្នកខ្ញុំសានលីម៉ាពី Swift News និង Best TV Swift News Best TV ព័ត៌មានក្នុងដៃអ្នកស្នងតំណែងមហាសេដ្ឋីឥណ្ឌាដែលជាអ្នកមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតនៅក្នុងតំបន់អាស៊ីនឹងរៀបមង្គលការនៅវិមានដ៏ស្កឹមស្កៃដែលមានតម្លៃរហូតដល់80លានដុល្លារពេជ្រត្រឡាច Fresy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តការរំពឹងទុកជំវិញពិធីមង្គលការរបស់អ្នកស្នងតំណែងមហាសេដ្ឋីលោកមូកេអំបានីគឺលោកអនន្តនិងគូដណ្ដឹងអ្នកនាងរាហិកាមឺឆេនបានលើកឡើងថាគូស្នេហ៍មួយគូនេះនឹងប្រារព្ធពិធីអាពាហ៍ពិពាហ៍របស់ពួកគេដែលនឹងក្រុងធ្វើឡើងនៅថ្ងៃទី12ខែកក្កដានៅប្រទេសអង់គ្លេសយោងតាមគេហទំព័រមួយបានឲ្យដឹងថាកន្លែងរៀបអាពាហ៍ពិពាហ៍របស់ពួកគេត្រូវបានគេជឿជាក់ថាគឺនៅកន្លែង Stockport Estate នៅក្នុងទីក្រុង Buckinghamshire ដែលជាទីតាំងប្រវត្តិសាស្ត្រមួយនៅក្នុងជនបទនៃប្រទេសអង់គ្លេសទស្សនាវដ្តី Forbes បានរាយការណ៍ថាលោកមូកេបានទិញអចលនទ្រព្យនេះក្នុងតម្លៃ79លានដុល្លារអាមេរិកក្នុងឆ្នាំ2021ដែលស្ថិតនៅចម្ងាយ35នាទីពីទីក្រុងឡុងហើយអចលនទ្រព្យដ៏ប្រណិតនេះមានទំហំ300ហិកតាមានរុក្ខជាតិពណ៌បៃតងខៀវស្រងាត់ទីលានវីកូនគោលនិងសន្តានគារដ៏សម្បូរបែបលោកអនន្តនិងអ្នកនាងរាហិកាបានប្រារព្ធពិធី Pre-wedding របស់ពួកគេចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែមីនានៅក្នុងទីក្រុងចាំណាកើប្រទេសឥណ្ឌាព្រឹត្តិការណ៍នេះបានបង្ហាញពីការសម្ដែងរបស់សិល្បករជាច្រើនដែលរួមមានទាំងកំពូលតារាចម្រៀងអាមេរិកគឺរីហាណាដែលគ្រួសារលោកអំបានីត្រូវបានគេនិយាយថាបានចំណាយប្រាក់ប្រហែល5លានផោនដែលស្មើនឹង6.3លានដុល្លារអាមេរិកភ្ញៀវកិត្តិយសនៅក្នុងព្រឹត្តិការណ៍នេះរួមមានលោកម៉ាកសុកបឺកស្ថាបនិកក្រុមហ៊ុន Microsoft គឺលោក Bill Gates និងកូនស្រីរបស់អតីតប្រធានាធិបតីអាមេរិកលោក Donald Trump គឺអ្នកនាង Ivanka នៅពេលដែលថ្ងៃពិសេសរបស់ពួកគេខិតជិតមកដល់លោកអនន្តនិងអ្នកនាងរាហិកាត្រូវបានគេប្រទះឃើញដើរទិញ Ivan នៅផ្សារទំនើប City Walk ក្នុងទីក្រុង Dubai កាលពីខែមុនគួរបញ្ជាក់ថាលោកអនន្តមានអាយុ28ឆ្នាំគឺជាកូនពៅរបស់លោក Mukesh Ambani ដែលមើលការខុសត្រូវលើក្រុមហ៊ុន Reliance Industries ដែលត្រូវបានគេស្គាល់សម្រាប់ប្រាក់ចំណូលប្រចាំឆ្នាំគួរឲ្យកត់សម្គាល់ចំនួន110ពាន់លានដុល្លារអាមេរិកយោងតាមទស្សនាវដ្តី Forbes កាលពីថ្ងៃទី6ខែឧសភាទ្រព្យសម្បត្តិរបស់លោក Mukesh ត្រូវបានគេប៉ាន់ស្មានថាមានចំនួន113ពាន់លានដុល្លារដែលធ្វើឲ្យលោកខ្លាចជាបុគ្គលដែលមានបំផុតនៅតំបន់អាស៊ីនិងជាអ្នកមានបំផុតទី11នៅលើពិភពលោកចំណែកអ្នកនាងរាហិកាមានអាយុ29ឆ្នាំគឺជាកូនស្រីរបស់លោកស្រីវីរ៉េនមឺឆេនដែលដឹកនាំក្រុមហ៊ុនថែទាំសុខភាពឥណ្ឌាដ៏ល្បីល្បាញទាំងលោកអនន្តនិងអ្នកនាងរាហិកាគឺជាអតីតសិស្សនៃស្ថាប័ននៅសហរដ្ឋអាមេរិកនេះខ្ញុំសានឌីម៉ាពី Swift News និង Best TV ទឹកបរិសុទ្ធកម្ពុជាធ្វើឲ្យកាយនិងចិត្តស្រស់ថ្លាបរិសុទ្ធទាំងចិត្តបរិសុទ្ធទាំងកាយបរិសុទ្ធទាំងការរស់នៅទឹកបរិសុទ្ធកម្ពុជាដើម្បីសុខភាពស្រស់ថ្លាស្វីសញូបេសទីវីព័ត៌មានក្នុងដៃអ្នក